បាទលោកនាងជាទីមេត្រីមតិចម្រោះនៅរដូវភ្ជុំបិណ្ឌចំពេលប្រព័ន្ធយុត្តិធម៌គម្រាមកំហែងសិទ្ធិមនុស្សនៅថ្ងៃកាន់បិណ្ឌទី1រដូវភ្ជុំបិណ្ឌឆ្នាំនេះមានរឹកនាំបកកណ្ដាលអំណាចនិងពលរដ្ឋបានផ្ញើសារផ្ដោតពីសារៈសំខាន់ផ្សេងផ្សេងគ្នាដោយលោកហ៊ុនសែននិយាយថារដូវភ្ជុំបិណ្ឌជាឱកាសជួបជុំធ្វើបុណ្យសន្សំកុសលតែពលរដ្ឋខ្លះបួងសួងឲ្យព្រលឹងដូនតាកាត់ទោសអ្នកមានអំណាចប្រើតុលាការជាឧបករណ៍ធ្វើបាបរាជអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានប្រសិទ្ធិលោកហ៊ុនសែននៅថ្ងៃកាន់បិណ្ឌទី1នេះបានសរសេរសារនៅលើគេហទំព័រ Facebook របស់លោកបាននិយាយថាអនុមោទនាថ្ងៃកាន់បិណ្ឌទី1លោកបន្តថានៅថ្ងៃទី18កញ្ញានេះត្រូវនឹងថ្ងៃពុធ100ខែផុតបុត្រឆ្នាំរោងចក្រស័កពុទ្ធសករាជ2568គឺជាថ្ងៃកាន់បិណ្ឌទី1នៃពិធីបុណ្យភ្ជុំបិណ្ឌដែលជាពិធីបុណ្យប្រពៃណីជាតិរបស់ខ្មែរយើងដែលមានតាំងពីបុរាណកាលមកលោកគូបញ្ជាក់ថានេះគឺជាពេលវេលាមួយដែលបងប្អូនប្រជាពលរដ្ឋខ្មែរនិងពុទ្ធបរិស័ទមានឱកាសក្នុងការធ្វើបុណ្យទានសន្សំកុសលនិងជួបជុំសាច់ញាតិបងប្អូននៅទីកន្លែងជិតឆ្ងាយជាពិសេសតាមទីវត្តអារាមនានាពិធីកាន់បិណ្ឌគឺប្រព្រឹត្តទៅនៅថ្ងៃទី18ខែកញ្ញាដល់ថ្ងៃទី1តុលាឆ្នាំ2024លោកហ៊ុនសែនក៏ឆ្លៀតយករដូវភ្ជុំបិណ្ឌនេះជូនពរឲ្យប្រជាពលរដ្ឋរីករាយជួបជុំគ្រួសារនិងទទួលបានសុខសវត្ថិភាពក្នុងការធ្វើដំណើរគ្រប់ទីកន្លែងក្នុងឱកាសពិធីបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌដោយ Live Facebook ឈ្មោះថាច័ន្ទឆេនឧទ្ទិសដល់ដួងវិញ្ញាណខន្ធដួងព្រលឹងបុព្វការីជនខ្មែរដែលបានចែកឋានទៅសូមឲ្យទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយប្រភពរដាលបានភ្ជាប់រូបភាពប្រធានគណៈបកសង្គ្រោះជាតិគឺលោកកឹមសុខាឈោអុចធូកផងនោះបានបន្តថាខ្លួនសូមឲ្យដួងព្រលឹងដូនតាជួយតម្រែតម្រង់ផ្លូវកូនចៅផៅញាតិសន្តានខ្លួនដែលបាននឹងកំពុងប្រាអំណាចកាចសាហាវធ្វើទុកបុកម្នេញដល់ប្រជារដ្ឋខ្មែរចាប់ចោតឃុំខ្លួនដោយអយុត្តិធម៌នោះឲ្យផ្លាស់ប្ដូរចិត្តគំនិតឲ្យធ្វើអំពើល្អឲ្យសាមគ្គីជាតិឡើងវិញប្រភពនោះបន្តថាបើបុគ្គលណាអាងខ្លួនមានអំណាចមិនព្រមកែប្រែឈប់ធ្វើបាបរាជខ្មែរទេសូមឲ្យដូនតាបុព្វការីជនខ្មែរដែលចែកឋានទៅនោះជួយកាត់ទោសផងចោះ Facebook ម្នាក់ទៀតឈ្មោះថាសើថាសរសេរថានៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌមកដល់និងគ្រោះទឹកចំនួនក៏បានចាប់ផ្ដើមលិចលង់នេះយើងជាប្រជាពលរដ្ឋខ្មែរនឹករលឹកដល់លោកកឹមសុខាដែលជាអ្នកនយោបាយប្រកបដោយគុណធម៌ដែលធ្លាប់តែមកចូលរួមធ្វើតាមប្រពៃណីទំនៀមទម្លាប់ខ្មែរនិងធ្លាប់តែធ្វើទានចូលរួមរំលែកទុក្ខដល់ជនរងគ្រោះឥឡូវនេះត្រូវបានតុលាការបិទសិទ្ធិរបស់គាត់ផ្ដាច់មនោសញ្ចេតនានិងគុណធម៌របស់គាត់ដោយអយុត្តិធម៌បំផុតប្រភពនោះបន្តថាទោះស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយក៏លោកកឹមសុខាមិនយកខ្មែរណាធ្វើជាសត្រូវមិនបង្កចំនួនមិនគុំគួនសងសឹកទោះបីខ្លួនទទួលរងទុក្ខដោយអយុត្តិធម៌ក៏ដោយការបង្ហាញយោបល់ក្នុងរដូវភ្ជុំបិណ្ឌនេះចំពេលដែលបន្តនយោបាយដែលដឹកនាំដោយគ្រួសារហ៊ុនត្រូវបានគេមើលឃើញថាដែលចេញពីគន្លងប្រជាធិបតេយ្យប្រើតុលាការជាឧបករណ៍នយោបាយរំលោភសិទ្ធិមនុស្សជាប្រព័ន្ធចាប់តាំងពីរំលាយគណៈបក្សសង្គ្រោះជាតិអំឡុងចុងឆ្នាំ2017មករួមទាំងការកាត់ទោសមេដឹកនាំបកប្រឆាំងគឺលោកសំរងស៊ីនិងលោកកឹមសុខានិងថ្នាក់ដឹកនាំកំពូលកំពូលមួយចំនួនទៀតក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបាននិយាយក្នុងសេចក្តីថ្លែងការណ៍រួមអំឡុងខែវិច្ឆិកាឆ្នាំ2021ថាតុលាការនៅកម្ពុជាត្រូវបានបកកណ្ដាលអំណាចប្រើប្រាស់ដើម្បីបិទសិទ្ធិអ្នករិះគន់មានការរៀបចំច្បាស់លាស់និងលក្ខណៈជាប្រព័ន្ធបរិបទនេះធ្វើឲ្យសកម្មជនសិទ្ធិមនុស្សនិងសកម្មជននយោបាយនៅក្នុងប្រទេសកម្ពុជារងការយាយីនិងផ្ដំទាទោសដោយមិនត្រឹមត្រូវបំពានសិទ្ធិសេរីភាពបញ្ចេញមតិផ្ទុយពីកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយវិធាននេះបានជាឥទ្ធិពលអាក្រក់ដល់អ្នកធ្វើការងារសិទ្ធិមនុស្សនិងរារាំងពលរដ្ឋមិនឲ្យជឿឆ្លាល់ពីបញ្ហាសង្គម។